រិជាម្ចាស់បានប្រកបរបរពីស្វាយដែលពិភពលោកទាំងរបស់ទានសេចក្តីសុខសាន្តដល់ជារីរបស់ព្រះអង្គនៅទីនេះសូមអរគុណព្រះជាម្ចាស់បានទានសេចក្តីសុខសាន្តដល់ជារីរបស់ព្រះអង្គទាំងបីកោនៅលើខាងនេះសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រានិព្វានដល់ប្រជាជាតិ